ថ្ងៃនេះសូមនិយាយពីម៉ូតូលេងគ្រឿងបន្តិចបងប្អូន Honda Vario នេះមានបញ្ហាពុះទឹកហើយម្ចាស់គាត់បានយកទៅសួរជាងជាងគេថាខូចនេះខូចនោះអីចឹងទៅដល់យកមកដល់ផ្ទះខ្ញុំដោះខ្ទេចម៉ូតូនេះគឺគេឡើងពីស្តុងគេឡើងកម្លាំងគេលេងគ្រឿងធ្វើឲ្យម៉ូតូនេះខ្លាំងអីចឹងទៅក៏ប៉ុន្តែការលេងរបស់ជាងគឺវាល្អត្រឹមត្រូវដែរក៏ប៉ុន្តែចំណុចខ្លះខ្លះគឺមានបញ្ហាសូមបញ្ជាក់តិចម៉ូតូនេះគេទៅនឹងសីដែរទេហើយគ្រឿងបន្លាស់របស់វានៅថ្មីទាំងអស់ក៏ប៉ុន្តែម៉ូតូនេះពុះទឹកម៉ូតូនេះបើតាមខ្ញុំពិនិត្យមើលជាក់ស្ដែងម៉ូតូនេះឆេះរងកន្លះបាត់ហើយហើយម៉ូតូនេះខ្ញុំអត់បានធ្វើអីច្រើនទេខ្ញុំដូរតែរងកន្លះមួយម៉ាត់តែសមីហើយម៉ាត់ក្បាលកន្លះគឺរួចរាល់ម៉ូតូនេះមិនត្រឹមតែលេងពីស្តុងវាទេបងប្អូនសូម្បីតែខ្នែរបស់វាក៏ជាខ្នែលេងដែរហើយនេះគឺជារងកន្លះរបស់វារងកន្លះរបស់វាឆេះបាត់ទៅហើយបើមិនឲ្យឆេះមិនបងប្អូនបើម៉ូតូឡើងកម្ដៅក្ដៅដល់ពុះទឹកអីហ្នឹងហើយម៉ូតូនេះមិនមែនមានបញ្ហាតែប៉ុណ្្នឹងទេម៉ូតូនេះមានបញ្ហាទៅដល់គ្រឿងក្រៅវាទៀតគឺប្រព័ន្ធលំហូរខ្យល់ម៉ាស៊ីនម៉ូតូនីមួយៗឆេះទៅបានគឺដោយសារតែលំហូរខ្យល់បើខ្យល់នោះវាបានច្រោះល្អម៉ាស៊ីនខាងក្នុងវាមិនងាយពាក់ព័ន្ធអីទេហេរត់តែនិយាយសាច់កាយតិចឃើញតុកតាមបានដោយសារតែ4នាក់ហ្នឹងអង្គុយក្នុងសំបុកអែហ្នឹងទៅហើយបានម៉ូតូនោះវាឆាប់ហុយសុំទោសបងប្អូនមែនទេបងប្អូនមើលចំណុចកអែរបស់វាកអែនេះគឺគេលេងហើយស្នាមគេបិទកាវទៀនហើយបិទកាវទៀនបិទចិត្តទៀតបិទមកកន្លែងនៅមកកន្លែងហើយមើលខាងក្នុងចោះសុទ្ធតែដីហើយបើដីម្លឹងម្លឹងសួរថាម៉ាស៊ីននេះវាទប់ប្រហែលរួចបងប្អូនបងប្អូនអ្នកដែលលេងគ្រឿងកុំធ្វើប្រហែសចំណុចនេះឲ្យសោះបងប្អូនដោយសារតែចំណុចបន្តិចបន្តួចនេះធ្វើម៉ូតូនេះឆាប់រើម៉ាស៊ីនហើយតែរើម៉ាស៊ីនពួកអាធុងទឹកចេះបងប្អូនគាត់ទៅអស់លុយតិចមែនអ្នកដែលមកធ្វើម៉ូតូតែខ្ញុំម្ដងម្ដងគឺអស់លុយច្រើនណាស់ដោយសារតែបញ្ហាស៊ីប្រេងបាត់ទឹកហើយអាចចំណុចលំហូរខ្យល់បែបនេះបងប្អូនត្រូវដាក់វាចិត្តឲ្យតឹងល្អសូម្បីតែ air នេះជាដើម air នេះគឺជា air low មិនមែនជា air sin ទេ air low ក៏ច្រោះដីមិនបានល្អដែរហើយខ្ញុំនៅតែមិនយល់អា4អ្នកនេះវានៅនឹងធ្វើអីវានៅដើម្បីអីឬក៏ឲ្យវានៅជាម៉ូតូបានអីបងប្អូនថ្ងៃនេះមានលុយដាក់រជាក់ជាក់ទេដោយសារតែម៉ូតូគេមិនទាន់ហើយទេអរគុណហើយ។